បាទវីដេអូនេះខ្ញុំសូមផ្ដាំផ្ដាំដល់មិត្តភក្តិខ្ញុំជាពិសេសជាពិសេសអាឆ្នាំ2024នេះកាល2023មិត្តភក្តិអញមិនខ្ញុំខំប្រឹងឲ្យវាទៅធ្វើការរកលុយដើម្បីអាថ្ងៃខែបុណ្យទានចូលឆ្នាំហ្នឹងឲ្យវាយកលុយមកប៉ាខ្ញុំផឹកស៊ីសប្បាយសើចក្អាកក្អាយគេក៏ប៉ុន្តែអាឆ្នាំ2023ឆ្នាំមុនណាមិត្តភក្តិអាពេលខ្លះវាទៅផឹកស៊ីវាអាពេលផឹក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 អស់ស្រែវាថាញ៉ាំពុកម៉ាអាចពាក់គេសិនទៅលុយអញមកពីពេញអញចប់ក្នុងកងអញតបានតទេព្រោះអញអ្នកភូមិហ្នឹងអញមានខ្ចីទេអញនៅពេញអញមានខ្ចីយ៉ាអ្នកភូមិអញខ្ចីទៅដល់ពេលផឹកឡើងមកឡើងទៅពេញអស់លេងដល់ពេលឲ្យខ្ញុំសងគេមួយថ្ងៃ1000ថ្ងៃ2000មកមកទៅរួចឥឡូវនេះខ្ញុំមកដល់កន្លែងចាស់ហ្នឹងខ្ញុំភ្លេចភ្លេចខ្ញុំទេហើយខ្ញុំសំផ្ដាំញ៉ៅទៅអានេះអាមករាសីហាកក្កដាអាប៉ក់អាអីហ្នឹងយល់មែនពួកឯងកុំធ្វើរកចឹងអញអញអញនឹកពួកឯងខ្លាំងយល់មែនអាលុចដល់ចូលឆ្នាំហ្នឹងកន្លែងចាស់ពុកម៉ាក់ភ្លេចណាស់ពុកម៉ាក់ អាអាអត់មើលអញនេះ ទៅសម្លាញ់មកពីណាសម្លាញ់ អញមកពីពេញហ៎ ពីពេញ ហើយ ជួយមកពីពេញធូធាលើជើកាន់អីគេហ្នឹងសស ធូធាមិនសំខាន់សំខាន់ទឹកចិត្តពួកម៉ែឯង ទឹកចិត្តអីគេពុកម៉ាក់ទឹកចិត្តអីគេ ឈើស្បាយ ចូលមក វា15តលឹងអូន ឥឡូវនេះគ្នាកំពុងនេះនិយាយប្រាប់ឲ្យបងប្អូនទូរទស្សនិកជនថាមានតែពូម៉ាក់ខ្ញុំមួយទេនេះសក់ក្បាលអញហ្នឹងថាវាល្អចំពោះខ្ញុំតាំងពីកើតមកពោះម៉ែមករហូតដល់សប្តាហ៍ថ្ងៃ អូបេះដូងខ្មែររំភើបម្លេះទេពេលបានជួបជុំគ្នា ដល់អញនិយាយចឹងទោះឲ្យថោកដល់កម្រិតណាក៏អញនៅរាប់អានដែរដែរពួកឲ្យគាត់តិចដូចឆ្កែមែនតែដូចពួកម៉ែអញ នេះពិតជាស្រឡាញ់ទឹកចិត្តឯងខ្លាំងមែនតើសម្លាញ់ដែលសម្លាញ់ឯងនិយាយការពិតចំពោះគ្នាសម្លាញ់ ឥឡូវមានមន់អត់ មនមានសម្លាញ់ឥឡូវអាហ្នឹងគេហៅគេអាហ្នឹង អញឈើបាយ ចូលមកសសទៀតទេដល់មួយគេដល់មួយគេ មាស15តលឹង ស្មាដុំអាចកូនក្មេងសម្លាញ់អើយ យីសុទ្ធវាសំនឹងសក់ពោអញនេះ ឥឡូវបងប្អូនខ្ញុំសូមប្រាប់បងប្អូនហើយថាមកចំណោមមិត្តភក្តិខ្ញុំមានតែវាមួយទេដែលល្អចំពោះខ្ញុំខ្លាំងមែនទែននេះរំភើបលើសម្លាញ់ ធ្វើជាមិត្តភក្តិណាក៏ដោយកុំភ្លេចមិត្តភក្តិទោះមានក៏ដោយទោះក្រក៏ដោយទោះឆ្ងាយពីគ្នាក៏ដោយគ្នាត្រូវនៅឃើញមិត្តភក្តិដូចគ្នា គ្នារំភើបខ្លាំងណាស់សម្លាញ់អើយ ឥឡូវមានមន់ហើយ ចាំមានចាប់មកឥឡូវគ្នាសុំមួយសិនមកសម្លាញ់ ចាំយើងមានមន់យើងផឹកខ្លែមជុំគ្នាតែមក អត់ទេគ្នាសុំមួយ គីឡូមានពូម៉ៃអាណាមកទៀតណា ខានអាទឹកសសនឹងយូរហើយឥឡូវគ្នាសុំមួយសិនមក ចាំ ឲ្យបងប្អូនក៏ដឹងថាមិត្តភាពយើងកាន់តែល្អប្រសើរជានិច្ច ចាំធ្វើមន់ហើយសិនទៅផឹកជុំគ្នាមក ឥឡូវគ្នាសុំមួយសិនមកសម្លាញ់ចុយ មកប៉ានេះឡើងស្ទាយទឹកទៀតអើយឆ្នាំមុនអញសងគេអត់តាន់រួចទេទៅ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  មានលុយណានេះ ហើយធ្វើការនៅពេញប៉ុណ្ណាប៉ុណ្ណីអើយងល់បងប្អូនខ្ញុំខ្មៅបងប្អូនខ្ញុំសុំចប់តំណឹងហើយបងប្អូន ហើ ហើយ យ ពូម៉ាក់គិតតែធំចប់ណា កន្លែងថតនេះផ្ញើទៅបងប្អូនជាពិសេសភូមិខ្ញុំភូមិប្រហុកបាទភូមិប្រហុកបាទទៅមកទៅពីយើងបាយគ្នាទៅ